វាយខ្លែងស្រាកនិងវាយទីទុយមកឃើញទៅដូចគ្នាអត់អញ្ចឹងណាឬមកចេះខាំអត់ទេអត់ទេពីពីនេះមិនមែនថ្មីមិនយ៉ាប់នេះគេដឹងទៀតបានទេយកមកបានមួយខែឡើយបានមួយទឹកហ្នឹងមួយទឹកហ្នឹងមួយទឹកដោះមីកូនទីទុយមួយទឹកដោះមីហើយចាប់មើលទៅខ្លាចវាខ្លះមកកាន់ជីកម៉ូតូមកកាន់ប្រុសនេះតាអនោះច្រើនពោញោមប្រុសស្រីមើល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 អឺនេះពោច្រើនពោញាតិញោមទាំងអស់គ្នានៅក្នុងប្រទេសនៅក្រៅប្រទេសញោមប្រុសស្រីនេះគឺជាសត្វសត្វដែលល្អចិញ្ចឹមហើយចិញ្ចឹមនៅក្នុងវត្តវត្តគេលោនេះវត្តសង្ឃសហគមសង្ឃនិមសង្ឃសហគមបាក់នឹមវត្តនេះគឺមានចិញ្ចឹមដូចជាសត្វប្រមាសត្វស្វាសត្វលញីសត្វនេះសាយសាយហើយនឹងនេះគឺលោកពុងតែមានកូនខ្វៃថ្មីនឹងនៅជាទីទុយឬក៏ខ្វៃស្រាកនេះបងហើយនៅក្នុងវត្តនេះគឺស្ថិតនៅក្នុងស្រុកចង្កាល់ហើទេអត់ទេស្រុកលងវែងស្រុកសំរោងអូក្នុងស្រុកសំរោងក្រុងសំរោងក្រុងសំរោងខេត្តឧដុង្គមានជ័យជប់នឹងព្រំប្រៃសរុខវ័នបោះគ្រូប៊ុនសលួតបាត់អ្វីដែលថ្មចៅរំមកចាស់តាមមើលយេយេមើលយេនឹងមិនតោឡើយមិនតោមកពីណាបាត់ពីណាយកពីឡងវែងទៅទូចមិនត្រឡាអាមិនមែនអាមិនតោព្រៃណាអត់ទេមិនតោពូចអញ្ចឹងណាមែនមិនតោពូចអូហើយច្រាំណាស់មិនហ្នឹងយកធ្លាក់ធ្លាក់ធ្លាក់នេះនេះចាប់ចាប់អូនមិនចាប់ចាប់ចាប់យះរត់រត់កុំមិនណានេះរត់តាមហ្នឹងណាមកចាប់វាអូនអត់ខំចាប់ចាប់វាបាត់ខំទៅចាប់ទៅធ្វើវិញអីទីចាប់ចាប់វាលើ